ថ្មីថ្មីនេះយោងតាមអនុសាសន៍ដ៏ខ្ពង់ខ្ពស់របស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាបានបញ្ជាឲ្យឯកឧត្តមនាយឧត្តមសេនីយ៍គតិបណ្ឌិតហ៊ីង ប៊ុនហៀងអគ្គមេបញ្ជាការរងនៃកងយោធពលខេមរភូមិន្ទនិងជានាយករងខុទ្ទកាល័យសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាប្រមូលទិញផ្លែមៀនរបស់កសិករនៅតាមបណ្ដាខេត្តជាប់ព្រំដែនកម្ពុជាថៃដែលជួបបញ្ហានាំចេញទៅក្រៅប្រទេសលោកឈៀងផល្លាធ្វើសេចក្ដីរាយការណ៍កម្មវិធីនេះឧបត្ថម្ភដោយប្រូវីដាទឹកស្ព្រីងសុខភាពមានប្រភពពីទឹកផុសជួរភ្នំកំពតសារធាតុរ៉ែពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉ាឆ្លាតពីសហរដ្ឋអាមេរិកបាទសូមអរគុណលោកសែមបូរ៉ាខ្ញុំបាទឈៀងផល្លាសូមធ្វើសេចក្តីរាយការណ៍ចេញពីខេត្តបាត់ដំបងនាព្រឹកថ្ងៃទី19ខែសីហាឆ្នាំ2021នេះស្ថិតនៅក្នុងភូមិពេជ្រចង្វាឃុំរស្មីសង្ហាស្រុករតនមណ្ឌលខេត្តបាត់ដំបងឯកឧត្តមនាយឧត្តមសេនីយ៍គតិបណ្ឌិតហ៊ីង ប៊ុនហៀងអគ្គមេបញ្ជាការរងនៃកងយោធពលខេមរភូមិន្ទនិងជានាយករងខុទ្ទកាល័យសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាឯកឧត្តមនាយឧត្តមសេនីយ៍គតិបណ្ឌិតបានអញ្ជើញចុះប្រមូលទិញផ្លែមៀននិងផ្លែតង្ហែនពីប្រជាកសិករដោយផ្ទាល់នៅក្នុងឃុំរស្មីសង្ហាស្រុករតនមណ្ឌលក្នុងខេត្តបាត់ដំបងដែលជួបប្រទះនៅបញ្ហាក្នុងការនាំចេញទៅលក់នៅក្រៅប្រទេសដោយសារការឆ្លងរីករាលដាលជំងឺ Covid-19 ការចុះផ្ទាល់នេះដោយមានការអញ្ជើញចូលរួមពីឯកឧត្តមងួនរតនៈអភិបាលនៃគណៈអភិបាលខេត្តបាត់ដំបងមន្ទីរពាក់ព័ន្ធជុំវិញខេត្តនិងអាជ្ញាធរឃុំស្រុកបានចូលរួមផងដែរក្នុងឱកាសនេះឯកឧត្តមនាយឧត្តមសេនីយ៍គតិបណ្ឌិតបានអំពាវនាវដល់ប្រជាកសិករទូទាំងខេត្តបាត់ដំបងសូមមេត្តាមានការយោគយល់ដោយសារខ្វះទីផ្សារដែលបណ្ដាលមកពីការរីករាលដាលនៃជំងឺ Covid-19 ដោយមើលឃើញនៅភាពចាំបាច់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចគតិព្រឹទ្ធាបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនបានមើលឃើញបញ្ហាជួបការលំបាកនេះហើយទើបមានការចាត់តាំងឯកឧត្តមនាយឧត្តមសេនីយ៍គតិបណ្ឌិតនិងក្រុមការងារដើម្បីចុះមកទិញកសិផលពីប្រជាពលរដ្ឋដោយផ្ទាល់នៅមូលដ្ឋានដើម្បីដោះស្រាយបញ្ហាដែលកំពុងប្រឈមនៅពេលបច្ចុប្បន្ននេះលើដំណាំកសិផលរួមមានផ្លែមៀននិងផ្លែតាងែននៅក្នុងខេត្តបាត់ដំបងឯកឧត្តមនាយឧត្តមសេនីយ៍គតិបណ្ឌិតបានបន្ថែមទៀតថាការទិញកសិផលប្រជាពលរដ្ឋនៅពេលនេះមិនមែនជាករណីនៃការទិញលក់នោះទេគឺជាការទិញពីប្រជាពលរដ្ឋដើម្បីចែកជូនបងប្អូនប្រជាពលរដ្ឋនៅក្នុងមណ្ឌលចតុល័យស័កក៏ដូចជាមណ្ឌលកំពុងព្យាបាលជំងឺ Covid-19 និងមួយផ្នែកទៀតពីការចែកជូនដល់កងកម្លាំងប្រដាប់អាវុធនៅក្នុងខេត្តបាត់ដំបងក៏ដូចជាបណ្ដាស្រុកនានាផងដែរបាទសូមអរគុណលោកឈៀងផល្លាដែលធ្វើសេចក្តីរាយការណ៍លោកឈៀងផល្លាក៏បានក្តាប់ព័ត៌មាននេះដែរបើយោងទៅតាមអៃដាមបានប្រាប់អង្គភាពសារព័ត៌មានថាការបញ្ជាទិញនេះមិនមានការទិញដូរលក់នោះទេគឺយកផ្លែមៀននេះទៅចែកជូនបងប្អូនប្រជាពលរដ្ឋដែលជាប់ចតុល័យស័កទូទាំងប្រទេសតែម្ដងហើយមួយយ៉ាងវិញទៀតគឺបងប្អូនមន្ត្រីរាជការកងកម្លាំងទាំងអស់នេះបើយោងទៅតាមសហការីរបស់ទូរទស្សន៍អនឡាញ TNF បានប្រាប់អង្គភាពហើយសូមអរគុណលោកឈៀងផល្លាប្រូវីដាទឹកស្ព្រីងសុខភាពមានប្រភពពីទឹកផុសជួរភ្នំកំពតសារធាតុរ៉ែពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉ាឆ្លាតពីសហរដ្ឋអាមេរិក